នេះប្រក់នាគក្បាលនាគកម្ពស់1ម៉ែត្រជាងបងប្អូនឃើញឃើញស្រាប់ហើយមានស្នាមប្រេះបែកធ្វើវាសាថ្មីបើមិនធ្វើសាថ្មីភ្ញៀវមកឃើញស្រាច់ក្រោយឲ្យតែឲ្យតែឃើញភ្ញៀវមកភ្ញៀវមកគាត់តែឃើញតែស្នាមថ្មកែវបែកហ្នឹងភ្ញៀវលែងមើលបាត់ហើយម្ល៉េះហើយឃើញបើយើងឃើញហើយឆ្លៀតពេលធ្វើឲ្យហើយបើមិនឆ្លៀតពេលធ្វើឲ្យហើយបងប្អូនយ៉ាប់ហើយតែតែពេលភ្ញៀវមកហើយភ្ញៀវភ្ញៀវយកភ្នែកមើលទេចឹងមកណាបងប្អូនរូបចម្លាក់ហ្នឹងត្រូវតែមើលសពគ្រប់ជ្រុងជ្រោយហ្នឹងបងប្អូនតែមើលមិនសពគ្រប់ជ្រុងជ្រោយទេមានបែកមានប្រេះមានត្រាំមានឆែតកឆែតកញ្ឆតពីណាពីណីមកត្រូវមើលតតែស្អាតឲ្យតែភ្ញៀវចោលភ្នែកមកឲ្យស្អាតស្អាតហើយតែភ្ញៀវចោលភ្នែកមិនស្អាតងាកចេញខ្វោកលែងមើលប្រោយចឹងបានថាជាងចម្លាក់ពិបាកណាស់បងប្អូនរស់ចំណៅទាំងរឿងស្អាតទេថាមិនថាមិនថារឿងមិនស្អាតទេហើយមិនបាច់រឿងត្រូវការលក់ដូរទៅណារកស៊ីក៏មិនបានដែរលក់ឲ្យអាណាគេមិនដាច់លក់គេមិនយកដែរប៉ុន្តែបើធ្វើស្អាតស្អាតហើយស្រួលសំបីតែអ្នកលក់ចិត្តខាងហ្នឹងក៏គេជាវពីយើងយកតយកទៅលក់ទៀតដែរដូចអ្នកនៅក្នុងផ្សារក្នុងអីចឹងទៅនឹងគេមកឃើញកន្លែងជាងយើងធ្វើស្អាតចឹងទៅជាវយកមួយទៅដាក់អញ្ចឹងទៅគេអត់ខ្វះខាតគេមកយកអញ្ចឹងទៅយើងនឹងគេធ្វើបន្តទៅទៀតទៅអញ្ចឹងបានថាធ្វើមិនឲ្យតែស្អាតធ្វើមិនឲ្យស្អាតបើលក់ចេញក្រៅឆ្ងាយមិនបានក៏លក់ឲ្យអ្នកចិត្តចិត្តនឹងបានដែរ។